ឱសថបុរាណស្ងោនិងឱសថបុរាណភេទស្រាគឺជាទូទៅត្រូវប្រើរាល់ថ្ងៃស្ងោខ្ញុំផ្សំដុតជាតិខ្លាញ់ជួយសុខភាពបេះដូងពន់គូក្បាលតម្រង់នោមហើយនឹងការពារទឹកនោមផ្អែមពិសេសគឺទប់ស្កាត់ជំងឺលើសពាធឈាមនេះក៏ដូចជាជំងឺមហារីកចឹងផលិតផលថ្នាំខ្មែរស្ងោហើយនឹងស្រានេះគឺពិសេសណាបើកលៀនផងផ្សំបញ្ចូលគ្នារូបមន្តមកវិធីទៀតសម្រាប់ជំងឺសួតល្បែងសួតក្អករ៉ាំរ៉ៃមហារីកសួតយើងប្រើដើមក្រៀលស្បែងស្លឹកឫស្សីស្រុកស្លឹកឫស្សីព្រៃមុខឈៀងកំបោសលាយជាមួយនឹងទឹកឃ្មុំកំបោស្លយើងហូបស្លាហូបមលូនលាយមួយទឹកឃ្មុំមួយវិធីទៀតយើងអាចប្រើការស្បៃរឿងបូកនឹងស្ករសចំហុយ3នាទីក្អកល្បែងសួតនេះមហារីកសួតនេះក៏អាចប្រើមួយវិធីទៀតគឺយើងផ្សំមុខឈៀងស្ដុកស្ដោឆ្កែស្រែងយកឆ្កែស្រែងខ្មៅយកមកដាំទឹកហូបយកមកស្ងោទឹកហូបមួយវិធីទៀតសម្រាប់ក្អកល្បែងសួតមហារីកសួតគឺយើងអាចផ្គុំដើមមុខឈៀងជាមួយនឹងគល់រុនដើមគល់រុនថ្នាំងឫស្សីស្រុកបូកជាមួយនឹងថ្នាំងឫស្សីព្រៃបូកជាមួយនឹងស្បូវផ្្លាំងបូកជាមួយនឹងផ្លែដូងឬក៏ត្រឡោកដូងដែលយើងកោសសាច់ហើយយើងយកត្រឡោកដូងមកប្រើបូកជាមួយនឹងដើមមើមថ្នាំចិនបូកនឹងដើមឆ្កែស្រែងសបូកនឹងដើមឆ្កែស្រែងខ្មៅកាប់មកយកមកហាលស្ងួតហើយដាំទឹកផឹករបៀបមកប្រភេទទៀតយើងយកមុខឈៀងនេះសម្រាប់ក្អកល្បែងសួតហារិកសួតគឺយើងប្រើមុខឈៀងបូកជាមួយនឹងដើមឆ្កែស្រែងបូកជាមួយនឹងគល់រុនបូកជាមួយនឹងគីងគក់តៃសាបូកមួយស្ដុកស្ដោដាំទឹកផឹកលាយជាមួយនឹងសុកឆ្មាសុកឆ្មាងាយរកទេតោះឆ្មាវាឲ្យបើមិនឲ្យទេវារងយើងរងមិនឃើញទេវិធីមួយប្រភេទទៀតយើងផ្សំចម្រោះសម្រាប់ក្អកល្បែងសួតមហារីកសួតយើងប្រើដើមកន្ទ្រាំងធារីមួយវិធីទៀតសម្រាប់ក្អកល្បែងសួតមហារីកសួតគឺយើងប្រើវល្លិ៍កន្ទ្រាំងធារីផ្លែទុំដើមញស្មៅទឹកដោះខ្លាដើមរាក់សឬក៏ដើមរាក់ក្រហមយកទាំងពីរក៏បានយកតែមួយក៏បានហើយយើងយកស្លឹកដើមរាក់សស្លឹកដើមរាក់ក្រហមនោះយកមកដុតលីបញ្ចូលគ្នាសបកខូចថ្លុងខូចថ្លុងហូបផ្លែយើងខូចធំធំនោះសបកខូចថ្លុងដើមខ្មាញ់ដើមកឆាយដើមឆ្អឹងមាន់ខ្មៅស្លឹកភ្នៅដើមផ្លូវកង្កែបឬប្រក្លោផ្លែពោប្រភេទដើមពោមានផ្លែយើងយកផ្លែពោផ្កាម៉ោង4ផ្កាទំហូស្លឹកប្រទាលពុះក្រោយប៉េងប៉ោះស្រោមប្រក្លោរឹសផ្ទះបាញ់ឬក៏ផ្កាប្រាសាទរឹសម្ដែងមាសឫស្សីក្អែបផ្កានិងឫសដើមរាក់យិនសិនស្រុកដើមយិនសិនស្រុកយើងយកឫសចតុលភ្នំម្អមម្អមស្រែយើងនេះយើងយកដើមមីងមាំងមងលសាច់ឈើដើមមន្ត្រីរុក្ខជាតិមួយនេះឈ្មោះដើមមន្ត្រីណាមិនមែនតែយកសាច់ឬឈើរបស់មន្ត្រីមនុស្សទេដើមមន្ត្រីយកសាច់ឈើយើងចាំងចាំងដើមនេះយកសាច់ឈើស្បៃរឿងផ្លែសក្រំស្លឹកក្រីខួបស្មៅចិញ្ចៀនស្មៅប្រមាត់មនុស្សស្មៅរាំងទឹកឬនឹងដើមមើម30សម្បកដើមវល្លិ៍អើមផ្លែទំហូក្របលហុងក្របលហុងខ្វងដើមស្នាយដែលផ្លែសខរឬស្បូវផ្្លាំងឬសកែក្របទុំដើមសំរងក្របចូលក្របទុំវាប្រមាត់មេឃយើងយកទាំងមូលទាំងរងទាំងដើមទាំងឫសទាំងក្របទាំងផ្លែទាំងស្លឹកបកដើមពុកមាត់ឆ្មាយើងយកទាំងមូលប្រើទាំងមូលទាំងពុកមាត់ឆ្មាដើមពុកមាត់ឆ្មាបងប្អូនស្គាល់ហើយសដាយដីយកក្របហើយនឹងយកស្លឹកឫសអញ្ជាញអង្គាបោះស្មៅដំរី5ដកក្របស្វាតសេតបាន់យកមេឃយកស្លឹកផ្កាផ្លែសណ្តែកអង្រែស្មៅមរុំក្របស្គួយមួយវិធីទៀតយើងអាចផ្សំលាយចូលគ្នាសម្រាប់ក្អកល្បែងសួតមហារីកសួតយើងប្រើអំរេចបូកជាមួយនឹងទឹកឃ្មុំបូកជាមួយនឹងជីស្លឹកត្រចៀកឈូកសម្រាប់ក្អកល្បែងសួតមហារីកសួតក្អករ៉ាំរ៉ៃរបៀបផ្សំមកវិធីទៀតយកស្លឹកចប៉ីក្រហមស្មៅកក់ក្តាមដើមឫស្សីសំស្រេចអំពិលដីផ្កាលឿងមកវិធីទៀតសម្រាប់ក្អកល្បែងសួតមហារីកសួតយើងប្រើដើមចន្ទីសបកស្វាយចន្ទី
បូកជាមួយនឹងឆ្កែស្រែងបូកជាមួយនឹងដើមមើមថ្នាំចិនយកមកដាំទឹកហូបមួយវិធីទៀតសម្រាប់ក្អកលបែងសួតមហារីសួតនេះគឺយើងអាចផ្សំមកវិធីទៀតយើងយកជីអង្កាមយកទៅហាលជាមួយនឹងទឹកអំសៅមកយកសិនហើយយើងយកមកលាយជាមួយនឹងទឹកក្រូចឆ្មាហើយដាក់ជាមួយនឹងស្ករសកូរហូបទៅសម្រាប់ក្អកសរសៃក្អកកូនខ្ចីយើងយកឫសអញ្ចាញបូកជាមួយនឹងស្លឹកស្នាយឫសដើមអណ្ដាតគោហាលស្ងួតផងដាំទឹកហូបណាថ្នាំដំបៅសួតអកធ្លាក់ឈាមឬក៏ធ្លាក់ស្លេះមកស្អុយដំបៅសួតស្អុយខ្ទុះយកឫសអញ្ចាញបូកស្មៅមុខឈៀងមើមកថុកស្មៅទឹកដោះខ្លាឫសទឹកដោះខ្លាធំឫសទឹកដោះខ្លាតូចឫសដើមភ្ញៀយ៉ាឫសដើមមោកឫសដើមត្បាល់កិនឫសដើមស្មុកគល់ដើមអណ្ដាតគោវល់ទាំងហិតដើមក្តាំងបាយមើមតាពាំងបាជូព្រៃមើមថ្នាំចិនអានឹងយកមកដាំទឹកលាយចូលនេះហូបទៅសម្រាប់ហឺតលបែងក្អកធ្លាក់ឈាមយកស្លឹកមលូបាយយកមកច្របាច់យកទឹកហូបយកបលៃបុកលាយជាមួយនឹងទឹកដូងហូបហើយយើងចោះបន្តិចឬក៏យកបលៃនោះមកបុកជាមួយនឹងអំបិលយកមកហូបមកវិធីទៀតយើងយកក្លំដើមអំពិលជូរយកមកដាំទឹក3យកទឹក1យកមកហូបវិធីមួយទៀតយកលាក់ដើមលាក់ជុំប្រឡងបូកជាមួយនឹងស្មៅមុខឈៀងបូកនឹងសបកស្វាយព្រៃយកមកកាប់ហាលស្ងួតយកមកដាំទឹកហូបសម្រាប់អ្នកក្អកស្គមក្អករាំរៃយើងអាចយកផ្សិតដើមផ្ចឹកផ្សិតដើមសក្រំនិងផ្សិតដែលវាដុះនឹងគល់ច្បកទៅវាដុះនឹងគល់ច្បកនៅគល់ដើមសក្រំនិងគល់ដើមផ្ចឹកអញ្ចឹងយើងយកផ្សិតទាំង3ប្រភេទហ្នឹងយកមកហាលស្ងួតហើយដាំទឹកហូបមួយវិធីទៀតយើងយកជីអង្កាមយកជីនឹងវងក្រហមយកម្រះព្រៅក្រហមជាមួយនឹងទឹកក្រូចឆ្មាយកមកបុកហើយយកទៅហាលទឹកសន្សើមមកយប់ហើយចាំយើងយកមកដាំទឹកហូបទៅប្រកបជាជាហើយមួយវិធីទៀតសម្រាប់ក្អកនោះយើងអាចយកវល់ដោះគុណដើមកដាប់ឈៀងមើមកថុកដើមឲ្យឡនិងឫសឲ្យឡយកមកដាំទឹកហូបមួយវិធីទៀតយើងយកឫសឲ្យឡឬឲ្យឡោកសបកស្ដុកស្ដោសបកដើមពងមាន់ឫសពពាយខែដើមឆ្កែស្រែងឫសមុខឈៀងយកមកលាយគ្នាដាំទឹកហូបសម្រាប់ថ្នាំផ្សះសួតក្អករាំរៃដើមទឹកដោះខ្លាធំដើមទឹកដោះខ្លាតូចមុខឈៀងសួតដំរីមើមថ្នាំចិនអំពៅខ្មៅឆ្កែស្រែង